ហើយលំហាត់នេះគឺជាលំហាត់ទី2អញ្ចឹងលំហាត់នេះគឺគេមានការ៉េមួយនិងរង្វង់មុនយើងមិនអាចជា radian គឺស្មើនឹងនេះនោះនេះជាមួយនឹងកាំធ្វើបច្ច័យអញ្ចឹងបើសិនជាបរិមាត្ររង្វង់ទាំងមូលគឺ S ទាំងមូលបរិមាត្រទាំងមូល S ហ្នឹងมันទៅជាបើសិនជារង្វង់ S ហ្នឹងគឺជាបរិមាត្ររង្វង់និយាយវិញ បាទជំរាបសួរទៅដល់លោកគ្រូអ្នកគ្រូក៏ដូចជាសិស្សានុសិស្សហើយយើងបន្តមកលំហាត់របស់យើងក្នុងទំព័រទី61ដដែលហើយលំហាត់នេះគឺជាលំហាត់ទី2ចំណុចបរិមាអញ្ចឹងនៅក្នុងលំហាត់នេះគឺគេមានការ៉េមួយនិងរង្វង់មួយយកមកនិយាយ ហើយបំរាប់ឲ្យគេប្រាប់នេះមិនមែនជាដំណោះស្រាយទេគាត់ថាសម្រក៏ស្រង់បំរាប់ទុកទេអាចថាទុកក្នុងក្រដាសព្រៀងអញ្ចឹងគេប្រាប់ថាបរិមាត្រនៃការ៉េនៃរង្វង់នេះគឺស្មើនឹង L ចំនួនថេមួយហើយផ្ទៃកន្លះរបស់វាហ្នឹងបូកចូលគ្នាទៅគឺមិនមែនអតិទេតម្លៃរបស់វាហ្នឹងគឺ minimum បបរមាOK អញ្ចឹងដូចវីដេអូមុនដែរគឺនិយាយរបៀបឬក៏ដំណើរការនៃការដោះស្រាយខ្លះខ្លះមុននឹងចូលទៅដល់ការដោះស្រាយហ្នឹងអញ្ចឹងគេនិយាយថាដើម្បីបានផ្ទៃកលារបស់វាទាំងពីរបូកចូលគ្នាគឺអតិបរមាប៉ុន្តែយើងត្រូវគិតដល់ប៉ុន្តែដល់ពេលគេនិយាយប៉ុណ្ណឹងគឺយើងបានន័យថាត្រូវយកផ្ទៃនេះមកធ្វើ derivative ណាយើងបានរៀនហើយនៅក្នុងមេរៀនតមកទៀតគេបំរាប់នេះប្រាប់នេះ P អងបូក P 2ស្មើនឹង L អាហ្នឹងគឺជាតំណែងរវាង x និង y គឺយើងទាញឲ្យជាប់អញ្ញត្តិមួយមកដើម្បីយកមកជួសទៅក្នុងផ្ទៃនេះណាវាដដែលដដែលទីOK អញ្ចឹងជាចម្បងគឺយើងត្រូវតាងខ្ញុំតាង y ជាកាំរបស់រង្វង់ចឹងសំណួរគេចង់បាននោះគឺផលធៀបរវាងកាំរង្វង់និងជ្រុងរបស់ការ៉េសំណួរគេចង់បាននោះគឺ y នៅលើ x ហ្នឹងស្មើប្រមាណដើម្បីបានវាទេបរិមាផ្ទៃវាអញ្ចឹងជាចម្បងគឺយើងត្រូវតាមអញ្ចឹងដូចខ្ញុំនិយាយអញ្ចឹងអាណាដែលនៅលើហ្នឹងយើងតែងតែសរសេរ y វាស្រួលជាងហ្នឹងហើយអញ្ចឹងពេលតាំងហើយយើងត្រូវឲ្យលក្ខខណ្ឌរបស់វាដែល x y ហ្នឹងគឺធំជាង0ប្រវែងអត់អាចដកទេប្រវែងនេះអាចថា5សង់ទីម៉ែត្រចុះចឹងអាចដកទេដកអត់ដឹងទៅណាទេអញ្ចឹងយើងដោះស្រាយមួយមួយមកខ្ញុំអត់ដាក់ប្រាវដល់ផ្ទៃត្មងទេគឺមតនៈមតនៈដើម្បីកុំឲ្យសេច្រំដែរអញ្ចឹងនេះជាបរិមាណរបស់ឥឡូវខ្ញុំនិយាយអានេះមុនអានេះស្រួលជាងបរិមាណរបស់ការ៉េអញ្ចឹងបរិមាណរបស់ការ៉េហ្នឹងឲ្យមានពិបាកទេឧទាហរណ៍ដូចការ៉ូនេះអញ្ចឹងនេះមួយដុំអញ្ចឹងបរិមាណហ្នឹងគឺយកប្រវែងនេះបូកប្រវែងនេះបូកប្រវែងនេះបូកប្រវែងនេះមើលឃើញនឹងភ្នែក x x x បូកចូលគ្នា4ដងនេះ 4x ដល់ពេលរង្វង់នេះវិញអញ្ចឹងយើងត្រូវចងចាំទៅលើរូបមន្តមួយនៅក្នុងរង្វង់រូបមន្តមុំផ្ចិត theta ស្មើនឹងអង្កត់ធ្នូនៅលើ a អានេះគេហៅថាធ្នូស្កាត់ឯងដល់ទេបើសិនជាខ្ញុំមានរូបមួយ semi circle មួយចំណិតនៃរង្វង់ដែលមានមុំ theta ហើយអានេះគឺ S ហើយកាំ A អញ្ចឹងរូបមន្ត theta គឺជា radian នោះគឺស្មើនឹងនេះនូនេះជាមួយនឹងកាំធ្វើផលចែកទៅអញ្ចឹងបើសិនជាបរិមាត្ររង្វង់ទាំងមូលគឺ S ទាំងមូលបរិមាត្រទាំងមូល S ហ្នឹងมันទៅជាបើសិនជារង្វង់ S ហ្នឹងគឺជាបរិមាត្រនៃរង្វង់និយាយវិញណាអញ្ចឹងនៅពេលដែលមកជុំអញ្ចឹងសួរ theta ស្មើប៉ុន្មានគឺ2 pi អានេះគឺស្មើនឹង2 pi។ អញ្ចឹង2 pi ស្មើនឹង s នៅលើ r នាំឲ្យ s ស្មើនឹង2 pi 2 pi r អញ្ចឹងនេះរបស់យើងគឺ2 pi y y ហ្នឹងគឺ r OK ទុកចោលសិនចាំមករកផ្ទៃ pi r ការ៉េ x ការ៉េបំរាប់អញ្ចឹងដូចខ្ញុំនិយាយពីដើមអញ្ចឹងគឺដើម្បីយើងទាញ x y ហ្នឹងទៅមកទាញរកអញ្ញាតមួយគោលបំណងគេប៉ុណ្្នឹងឯងទាញឲ្យជាប់ y មួយមកឯអញ្ចឹងខ្ញុំតាងដាក់ s អងបូក header ហើយដល់ពេលចង់ derivative លើកវាជាការ៉េទៀតខានមកពេលប្រឡងថាជាតិខានមកអញ្ចឹងយើងតាំងមកមិនប្រើពេលទេតាំង s ហ្មងទៅទៅមកប៉ុណ្ណឹងមកកន្លែងនេះក៏តំណងដែរយើងមិនចាំបញ្ញាប់ជួស y ចូលទេខានមកអញ្ចឹងយើងដាក់អញ្ចេះមកណាហើយវាស្រួលមើលផងមួយមួយស្អាតអញ្ចឹងប៉ុណ្ណឹងមកយើង derivative មកនេះជា u x derivative ហ្នឹងគឺបានន័យថា derivative នៃ s ធៀបទៅនឹងអថេ x OK អញ្ចឹង y ប៉ុណ្ណេះអញ្ចឹងជួសចូលមកបានប៉ុណ្ណឹងអញ្ចឹង pi នេះធំជាង0នេះវាជាមានអញ្ចឹងយើងយកទៅតាមអាលើទៅបដុំគ្នាមកអញ្ចឹងតែងបាន x ប៉ុណ្ណេះអញ្ចឹងបន្ទាប់ពីបានហើយយើងធ្វើការគូសតារាងអធិរភាពគូសតារាងអធិរភាពមួយមកគឺតាមក្រាមវាអតិបរមាតាម x ស្មើប៉ុណ្ណឹងអញ្ចឹងធ្វើផលទៀប EC ទេ OK អញ្ចឹងតនេះទៀតយើងក៏បំបាច់ចាំបញ្ញាប់ជួ x ដែរនេះញ៉ៃដោយសារតែ x យើងមិនមែនតូចមិនមែនតិចទេពីរតួ3តួខាងក្រោមទៀតអញ្ចឹងយើងផ្ដាច់អញ្ចឹងមកចាំជួសចូលងាយស្រួលក្នុងការមើលសម្រួល x ចោលអញ្ចឹងតម្រូវភាគបែកអានេះខ្វះ2គុណ2ចូល OK បាន 2x អញ្ចឹង pi បូក4ដក4អញ្ចឹងចម្លើយវាស្មើប៉ុណ្ណឹងចំពោះអ្នកប្រឡងថ្នាក់ជាតិចម្លើយនេះត្រូវតែទន្ទិញទៅឬក៏យើងអ្នកដែលចេះស្ទាត់ទៅមិនចាំទិញក៏បានដែរតែប៉ុណ្្នឹងឯង។